សួស្តីបងប្អូនសម្រាប់តម្រុយឆ្នោតថ្ងៃទី2ខែ6ថ្ងៃទី2ខែ6ម៉ោង4ម៉ោង6បងណាចឹងយកលេខលេខក៏លេខ581បងប្អូនខ្ញុំលេងណាចឹងយើងបែកតាម3បូក1បូក1បូក3បូក1ដក3ជាងបូករហូតបូករហូតមកនឹងឲ្យលេខហ្នឹងបងណាចឹងយើង ដោយសារវាលេខនេះវាចេញបោះមក6គឺ5 885យើងអាចប្រវល់លេខគឺ581អញ្ចឹងសម្រាប់វិធីបូកយើងបូកចឹងរហូតបងប្អូនណាយើងបូកចឹងរហូតមកដើម្បីស្វែងរកលេខលេងហើយបងប្អូនបើឃើញលេខណាគួរឲ្យបងប្អូនស្រឡាញ់ចូលចិត្តបងប្អូនយកលេខទៅតែខ្ញុំស្រឡាញ់សម្រាប់លេខលេខគឺលេខនៅក្រោម581គឺលេខ998នេះបងប្អូនហើយវាវិទ្យមួយគឺ191 1 119ណាគឺនេះ191 119អញ្ចឹងសម្រាប់លេខថ្ងៃហ្នឹងថ្ងៃទី2ខែ6 2026ហ្នឹងយើងត្រូវយកមកលេខគឺលេខយើងយកមកគុណគឺលេខ898 119និងលេខ900នឹងគុណមកណាគុណទៅលេខត្រង់គឺលេខ889លេខត្រង់119 009លេខហ្នឹងបើសិនជាអត់ចេញម៉ោង4ល្ងាចហ្នឹងទេអាចទៅចេញម៉ោង6គឺលេខត្រង់ហ៎បើបងប្អូនលេខត្រង់អាចត្រូវហ្មងណាអាចត្រូវលេខនេះច្បាស់លេខនេះគឺ889នេះដោយសារវានៅក្រោមលេខ581នៅប៉ុស្តិ៍ base 6យ៉ាងម៉េចអញ្ចឹងសម្រាប់លេខថ្ងៃហ្នឹងគឺបងប្អូនយកមកលេខទៅវាលេខមានលេខ8 98គុណហើយនឹងលេខហ្នឹងមកហើយយើងយកត្រង់លេខនេះអញ្ចឹងសម្រាប់ការបូកដកគុណចែកបងប្អូនហ្នឹងថាវាមាន ផលពិបាកក្នុងការយកមកលេងតែសំខាន់យើងពិបាកក្នុងការយកលេខមួយចាក់យកលេខមកមកបូកដកអញ្ចឹងសម្រាប់លេខបូកដកគឺយើងយកលេខមក6វិញគឺ581គឺយើងបូកតាមហ្នឹងមក5បូកនឹង3 8 8បូក1 9 3 11ដកដក11ដក3មក8នេះយើងឡើងទីលេខ11អញ្ចឹង11អត់ដកចេញណាចំណតតាមរហូតមកយើងបូកដកចឹងមកយើងយកលេខលេខលេខគឺលេខដែលស្អាតគឺលេខ8 9 8នេះហើយរាល់តកតងទៅលើលេខដែលយើងចាក់ហើយក៏ដោយការបូកដកនេះបងប្អូនវាមិនចេញដូចថាតែបងប្អូនគឺយើងគាត់បាច់យើងលេខយើងរៀបពីរាវដែរនេះលេខយើងដែលយើងបូកដកមកវាចេញមិនយូរបងប្អូនអាចចេញរយៈពេលអាចចេញពី2ថ្ងៃបងមកមកនឹងបើមិនមួយថ្ងៃក៏2ថ្ងៃដែរបើលេខនេះខ្ញុំពិភាក្សាតាំងពីម្សិលមិញគឺលេខម្សិលមួយថ្ងៃគឺលេខនឹងនឹងមកនេះនេះបងប្អូនខ្ញុំខ្ញុំគុណគ្រូបូកដកពីម្សិលមិញខ្ញុំថាលេខនេះគឺមកលេខ8 89ហ្នឹងឥឡូវខ្ញុំបូកដកឃើញវាមកមែននៅក្រោមលេខ8 98នឹងមកមែនអញ្ចឹងសង្ឃឹមថាលេខនឹងមកដោយសារយើងបូកដកទៅវាមកលេខនឹងមែនអាចจะចេញមក6ចុះភាគច្រើនយើងអាចបុកលេខហ្នឹងគឺនៅមក6ល្ងាចមកណាចុះសម្រាប់លេខហ្នឹងអញ្ចឹងសម្រាប់ការបូកដកនេះបើសិនជាបងប្អូនមានចម្ងល់ឬក៏ចង់ដឹងពីការយកលេខមកលេងឬក៏ចង់ដឹងពីការយកលេខមកចាក់នេះយើងត្រូវអាចវិភាគទៅលើលេខដែលចេញហើយពីម្សិលមិញមកបូកណាបាទបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តឬក៏ស្រឡាញ់ការបូកដករបស់ខ្ញុំមកឬក៏មិនមកនោះបងប្អូនជួយចុច subscribe ហើយនិង like comment ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីនៅវីដេអូថ្មីៗបងណាពីការបូកដកលេខនឹងបាទអញ្ចឹងសូមអរគុណសូមគោរពលា។